បាទជំរាបសួរទូរទស្សនិកជនជាទីមេត្រីបាទសូមស្វាគមន៍មកកាន់កម្មវិធីជួបជាមួយនឹងខ្មែរ TV នៅសប្តាហ៍នេះបាទថ្ងៃនេះយើងមានភ្ញៀវកិត្តិយសទាំង3យើងត្រឡប់មកជួបជាមួយនឹងខ្ញុំម្ដងទៀតហើយសូមអរគុណដល់បងឆាលសុង Lori Sound Laura Sound ហើយនិង Mr. Mark Coleman ជាមេធាវីនៅទីក្រុង Long Beach បាទហើយយើងថ្ងៃនេះយើងនឹងបន្តកិច្ចពិភាក្សាអំពីហេតុដែលកើតឡើងនៅថ្ងៃទី1នៅថ្ងៃទី6ខែ1ឆ្នាំ2021គឺ January 6 2021បាទហើយកើតហេតុនៅនឹង Capitol Hill ហ្នឹងគឺកើតហេតុខ្លាំងមែនទែនហើយយើងចង់ដឹងថាតើរឿងដែលកើតហេតុហ្នឹងតើមានអ្វីខ្លះដែលនាំឲ្យកើតហេតុនៅក្នុង January 6ហ្នឹងហើយយើងបានអញ្ជើញMr. Mark Coleman គាត់ជាមេធាវីគាត់ដឹងច្បាប់ច្រើនហើយនឹងគាត់ដឹងច្បាប់ច្រើនមែនទែនแล้วហើយក៏ចង់ឲ្យគាត់ជួយបកស្រាយអំពីកើតហេតុនឹងហេតុដែលកើតឡើងនឹងដើម្បីជូនដល់ទូរទស្សនិកជនយើងដែលមិនចេះភាសាអង់គ្លេសខ្លះឬក៏ខ្ញុំនឹងក៏ដោយដែលចេះហើយក៏ខ្ញុំនៅតែមិនដឹងច្បាស់ពិតប្រាកដដែរព្រោះច្បាប់នៅប្រទេសអាមេរិកនេះបាទហើយដូច្នេះសូមមកបាយអារម្មណ៍ទូរទស្សនិកជនមកជួបជាមួយនឹងបងឆាលសុង Laura Sound ហើយនិង Mr. Mark Colbert ជំរាបសួរបងទាំងអស់គ្នាជំរាបសួរចាជំរាបសួរលោកពូបាទអរគុណច្រើនមែនទែនដែលបានចំណាយពេលដ៏មានតម្លៃមកជួបខ្ញុំនៅក្នុងសប្តាហ៍នេះ Thank you very much Mark for your valuable time to come and meet us again answer a question about the January 6th problem so last week we have not finished about the conversation on January 6th so I'd like you to continue on your answer on January 6th please ចាតទៅគឺលោកពូ Tony ចង់ឲ្យ Mark ដើម្បីបន្តនិយាយពីរឿងអ្វីដែលបានកើតឡើងខែ1ថ្ងៃទី6ជំរាបសួរអ្នកទាំងអស់គ្នានាងខ្ញុំឈ្មោះ Laura Sao មានកិត្តិយសណាស់ដែលបានមកជួបបងប្អូនទាំងអស់គ្នាហើយអរគុណលោកពូ Tony ដែលបានផ្ដល់ឱកាសនេះឲ្យសង្គមយើងហើយពូ Charles ដែលបានចូលមករួមដែរដើម្បីជួយសង្គមយើងអ្វីដែលសម្រាប់សំខាន់គឺថាការ program របស់យើងនឹងជាការរៀនសូត្រមិនមែនជាការកាន់តាមគណៈបកមួយណាទេគឺសម្រាប់សំខាន់ហ្នឹងគឺផ្ដល់ចំណេះវិជ្ជាខាងច្បាប់ហើយនិងខាង civil នៅសហរដ្ឋអាមេរិកជាពិសេសសម្រាប់ខ្មែរអមេរិករបស់យើងដែលមករស់នៅប្រទេសគេបានយូរហើយយើងចង់ដឹងថាសិទ្ធិយើងគឺជាអ្វីខ្លះហើយថាឥឡូវហ្នឹងអ្វីដែលកំពុងតែកើតឡើងឲ្យប៉ះទង្គិចយើងហើយក្រុមគ្រួសារយើង thank you so much Mark let's resume from what we left off from last time Okay, thank you, Laura. Thank you, my TV and Tony, and welcome, Charles. So last time we were talking about the events of January 6th and how freedom of speech and the right to assemble are part of what's called the Bill of Rights, which were amendments to the United States Constitution. And how the United States Constitution is the law of the land. បាទសូមគោរពពុកម៉ែមីបងប្អូនជាទីគោរពលោកមេធាវី Civil គាត់បាននិយាយថាកាលសប្តាហ៍កន្លងមកហើយនេះយើងបានទៅជែកវែកញែកអំពីអភូតហេតុដែលកើតមានឡើងកាលពីថ្ងៃទី6ខែមករាឆ្នាំ2021កន្លងទៅនេះដែលពាក់ព័ន្ធទៅនឹងវិសោធនកម្មក៏ដូចជាវិក័យសិទ្ធិរបស់យើង amendment គេហៅថា amendment ទី1 amendment ទី2ដែលបានឆ្លងកាត់ដែលបានមនុស្សយកទៅប្រើប្រាស់ដោយថាมันអាចដោយថាសំស្របទៅនឹងអ្វីដែលទៅតាមទំនាក់ទំនងនៃវិសោធនកម្មដូច្នេះថ្ងៃនេះយើងនឹងបកស្រាយបន្តនៅវគ្គទី2របស់យើងចាសូមអរគុណលោកពូ Charles ហើយសម្រាប់សំខាន់ទៀតដែលអ្នកទាំងអស់គ្នាត្រូវចាប់ដឹងថាតាមពី program យើងចាប់ផ្ដើមរហូតដល់ឥឡូវគឺសម្រាប់សំខាន់គឺត្រូវយល់ថាសហរដ្ឋអាមេរិកជាប្រទេសមួយដែលប្រើច្បាប់ម្ល៉េះហើយពេលដែលយើងរៀនសូត្រឬក៏ចង់ចាក់គ្រឹះនៅក្នុងប្រទេសនេះយើងត្រូវរៀនសូត្រពីរឿងច្បាប់ម្ល៉េះហើយច្បាប់ជាការកាន់កាប់នៅលើទឹកដីនេះសូមអរគុណអ្នកទាំងអស់គ្នា and Mark please continue All right, so when we say it's the supreme law of the land, what does that mean? What it means is that there can be no activity and no law written that is higher than what is in the Constitution. And the Constitution
is what the Supreme Court of the United States interprets as the ultimate authority above all people, above all law, above the President of the United States, above Congress, above everyone else. ដូច្នេះในករណីមួយបើយើងចង់និយាយអំពីស្អីទៅដែលហៅថាច្បាប់កម្ពុជាប្រចាំសហរដ្ឋអាមេរិកនេះច្បាប់កម្ពុជាសម្រាប់សហរដ្ឋអាមេរិកគឺបានចែងច្បាស់យ៉ាងច្បាស់នៅក្នុងរដ្ឋធម្មនុញ្ញដែលបានដឹកនាំដោយតុលាការកម្ពុជាបានរៀបចំឲ្យមានគេហៅថាច្បាប់ទាំងនោះដូច្នេះអ្វីទាំងច្បាប់ទាំងអស់នោះគឺมันអាចយកមកគេនិយាយថាធ្វើកិច្ចការណាដែលមិនពិតប្រាកដបានដូច្នេះយើងនឹងបន្តនឹងតាមដានតទៅទៀតបាទ ចាសម្រាប់សំខាន់គឺត្រូវដឹងថាច្បាប់កម្ពុជានេះគឺគ្មានអ្នកណាអាចអង្គុយលើច្បាប់នេះបានទេសូម្បីជា President of the United States គឺត្រូវគោរពច្បាប់ធំនេះដែរចាសូមអរគុណ Mark you can continue So when we say that people were entitled to peaceably assemble and to exercise their right of free speech through the rally that took place on January 6th, that is true. However, the Supreme Court has interpreted the United States Constitution to mean that free speech is not unlimited. And if you go too far and you incite violence in the form of what's called imminent lawless action, then you are no longer in the protected speech category under the First Amendment and you're on your own. អ្វីត្បិតតែយើងមានសិទ្ធិក្នុងការប្រមូលផ្ដុំក្នុងការនិយាយស្ដីក៏ដោយយ៉ាងណាមិញបើសិនណាយើងអាចបង្កើតឲ្យមានការញុះញង់ទៅលើអ្វីមួយដើម្បីបំផុសបំផុលទៅដល់ប្រជាពលរដ្ឋនៅពេលនោះគឺអ្វីដែលយើងប្រកាន់ភ្ជាប់ដែលហៅថាវិសោធនកម្មទី1ទី2ក៏អាចបោះបង់ចោលដោយសារតែការញុះញង់នោះដែរដូច្នេះពេលណាដែលយើងអាចចាប់ផ្ដើមប្រព្រឹត្តនៅអំពើទាំងអស់នោះគឺថាអ្វីដែលយើងបានធ្វើគឺអាចចាត់ទុកថាយើងដំណើរការតែខ្លួនយើងទេបាទ ចាសម្រាប់សំខាន់ដែលយើងត្រូវដឹងនេះគឺខ្ញុំចង់បង្ហាញទៅអង្គប្រុសអង្គស្រី Federal មានន័យថាច្បាប់ធំ Constitution គឺកាន់កាប់ច្បាប់ធំ50ប្រទេសនៅខាងក្រោមគឺយើងមាន3ផ្នែកផ្នែកដែលទី3ដែលអង្គឃើញហ្នឹងគឺគេហៅថា Judicial មានន័យថា Supreme Court អ្នកដែលអនុវត្តច្បាប់ធំហ្នឹងគឺ Supreme Court នឹងឯងម្ល៉េះហើយគេបានកាត់ក្តីចេញមកថាយើងមានសិទ្ធិនិយាយមែនប៉ុន្តែពាក្យសម្ដីយើងដែលនិយាយចេញមកបើសិនយើងបង្កើតអ្វីមួយដូចជាហិង្សាឬក៏ការខុសច្បាប់គឺច្បាប់មួយហ្នឹងគេហៅ First Amendment ហ្នឹងมันអាចជួយយើងបានទេអញ្ចឹងសូមអរគុណ Mark please resume thank you Thank you for that wonderful graph. So of course the Supreme Court when it interprets the Constitution it is higher than the President and higher than the Congress because they both must follow what the Supreme Court says the Constitution says. And they cannot change the Constitution unless they follow a very difficult path to amend the Constitution, which has been very, very rarely done in our history. But that's for another day. នៅពេលណាតុលាការកំពូលបានអនុម័តនៅរដ្ឋធម្មនុញ្ញអ្វីមួយគឺគេតម្រូវឲ្យប្រជាពលរដ្ឋទាំងអស់ធ្វើតាមទោះបីមិនថាអ្នកណាជាអ្នកណាអ្វីក៏ដោយគឺនៅតាមស្ថិតនៅការដែលអនុម័តនៃការគេហៅថារដ្ឋធម្មនុញ្ញដែលបង្កើតឡើងដោយសារតែតុលាការកំពូលនេះបាទ ចាសម្រាប់សំខាន់ដែលយើងបានឃើញមកហ្នឹងគឺជានេះជាកន្លែងតុលាការវាមានផ្នែក3ម្ល៉េះហើយអំណាចផ្នែកនីមួយៗពី1រហូតដល់3គឺខុសៗគ្នាទាំងអស់សូម្បីតែតុលាការធំយើងគឺផ្នែកទី3ហ្នឹងគឺត្រូវខ្ពស់ជាង President ហើយខ្ពស់ជាង Congress ទៀតសម្រាប់សំខាន់គឺថាច្បាប់ធំដែលកាន់កាប់សហរដ្ឋអាមេរិកហ្នឹងយើងអាចកែបានប៉ុន្តែការក្បួនកែច្បាប់ធំនេះគឺពិបាកម្ហាពិបាកម្ល៉េះហើយការនិយាយពីរឿងថាធ្វើយ៉ាងម៉េចដើម្បីកែប្រែវាបានហ្នឹងយើងនឹងចាប់ផ្ដើមរៀននៅថ្នាក់បន្តទៅទៀតសូមអរគុណ Mark you can resume Thank you. So the rally itself was fine. There's nothing illegal about that. It's part of American system. There's nothing wrong with the president and Rudy Giuliani and Donald Trump Jr. and everybody else coming and speaking at that rally. That's all fine.
Now, it's also important to know what we have learned is that for weeks before the rally, a lot of information went out to various groups in the country asking them to come to the Capitol. And some of these groups that received this information are what we call white supremacist groups who believe that white people are superior and that they, and only they, should be entitled to rule the country, and that this country has been stolen from them in many important ways by immigrants, by African Americans, and by all new coming people of different colors who are not white. And the Jews too, I would add. ការប្រមូលផ្ដុំតាមរដ្ឋធម្មនុញ្ញគឺជាសិទ្ធិរបស់ប្រជាពលរដ្ឋទាំងអស់គ្នារីឯការនិយាយពេលដែលប្រធានាធិបតីបានមកមានសន្ទរកថារបស់គាត់ក៏ដូចជាលោកជាលីយ៉ានីក៏ដូចជាកូនរបស់គាត់ដែលមកនិយាយដើម្បីនឹងជូនពាក្យពេចន៍ទៅដល់អ្នកដែលមកជួបជុំគ្នានៅថ្ងៃទី6នៅឯ Capitol ហ្នឹងគឺជាការធម្មតាគឺជាការធម្មតាដែលគាត់នេះក៏ប៉ុន្តែសប្តាហ៍កន្លងមកមុនបាទសប្តាហ៍ពីមុនហ្នឹងគឺព័ត៌មានបានបញ្ជូនទៅកោះហៅឬក៏ប្រម៉ែប្រមូលឲ្យប្រជាពលរដ្ឋមកជួបជុំគ្នាជាពិសេសគឺប្រជាពលរដ្ឋគេហៅថាក្រមប្រជាពលរដ្ឋជនជាតិស្បែកសដែលជនជាតិស្បែកសដែលគេតែងមានជំនឿថាមានតែជនជាតិគេនោះហើយដែលគេអាចដឹកនាំប្រទេសជាតិបានជនជាតិស្បែកសដែលតែងតែមានការប្រកាន់ពូជសាសន៍ជាមួយនឹងជនជាតិស្បែកខ្មៅជនជាតិដូចជាយើងអញ្ចឹងជនជាតិអន្តោប្រវេសន៍ដែលគេហៅថាជនជាតិភាគតិចហ្នឹងទាំងអស់ណាហើយដូច្នេះដើម្បីឲ្យយល់ច្បាស់គឺតលតែយើងដឹងអំពីចំណុចទាំងអស់នោះបាទ ចាសម្រាប់សំខាន់ដែលយើងត្រូវយល់ដឹងហ្នឹងគឺសហរដ្ឋអាមេរិកមានប្រជាជនមួយក្រុមដែលជាស្បែកសហើយគេប្រកាន់ពួកយើងទាំងអស់គ្នាដែលចូលមកប្រទេសសហរដ្ឋអាមេរិកឬមួយយើងមកដល់ប្រទេសសហរដ្ឋអាមេរិកជាជនភៀសខ្លួនជាយូរយារមកហើយមានកូនដែលកើតនៅសហរដ្ឋអាមេរិកប៉ុន្តែក៏គេមិនទទួលស្គាល់យើងដែរដោយសារស្បែកយើងមិនមែនជាស្បែកសវាមានការគិតពីយូរយារណាស់មកហើយប្រហែល200ឆ្នាំពេលដែលសហរដ្ឋអាមេរិកចាប់ផ្ដើមគឺគិតថាស្បែកសគឺខ្ពស់ជាងស្បែកដតីឆ្លាតជាងម្ល៉េះហើយនៅសហរដ្ឋអាមេរិកនៅមានក្រុមជាជនជាតិស្បែកសច្រើនណាស់ដែលមានការជំនឿនឹងអ្វីដែលកំពុងតែកើតឡើងហ្នឹងគឺយើងបានឃើញថាប្រជាជនក្រុមហ្នឹងគឺច្រើនមហាច្រើនហើយគេគ្រប់គ្រង President Trump ទៀតគេបានមកចូលរួមនៅការបដកម្មខែ1ថ្ងៃទី6ហ្នឹងម្ល៉េះហើយគឺយើងត្រូវសង្កត់ដឹងគឺថាពេលដែលយើងនិយាយថាជនជាតិស្បែកសមិនមែនថាស្បែកសទាំងអស់ទេមិញមេធាវីគាត់និយាយថាសូម្បីតែ Jewish មានស្បែកសដែរប៉ុន្តែគេមិនហៅខ្លួនគេថា Caucasian ស្បែកសទេពួកគេក៏បានជួបប្រទះអ្វីដែលយើងបានជួបប្រទះដែរដូចជាការសម្លាប់ពូជដូចជាជំនាន់ខ្មែរក្រហមម្ល៉េះហើយយើងត្រូវបែងចែកពេលយើងថាស្បែកសហ្នឹងគឺគេ Caucasian ឬក៏ស្បែកសគឺគេ Jewish ម្ល៉េះហើយខ្មែរយើងភាគច្រើនយើងមិនអាចបែងចែកបានទេតើយើងសួរគេចាសូមអរគុណ Thank you Mark បាទសូមបន្ថែមបន្តិចទៅលើហ្នឹងគ្រាន់តែចង់ដែលផ្ដោតទៅលើក្រុមចម្ពោះនៃក្រុមជនជាតិស្បែកសដែលបើតាមយោងតាមពាក្យពេចន៍របស់លោកមេធាវី Civil Mark Coleman គាត់ផ្ដោតទៅលើក្រុមដែលគេហៅថាមានឈ្មោះថា KKK ឬក៏ក្រុម Proud Boy បាទ Proud Boy ដែលគេនិយាយជាក្រុមដែលគេតែងតែយល់ថាគឺមានតែគេក្រុមគេនោះហើយដែលជាអ្នកមានអំណាចគ្រប់គ្រងនៅលើប្រទេសសហរដ្ឋអាមេរិក ចាសូមអរគុណលោកគ្រូដែលបានបន្ថែម Thank you Mark please resume Thank you. So we now know a lot about these hate groups, these white supremacist groups, and what we have learned about them coming to the demonstration is that they were well organized and they had equipped themselves with military-grade weapons, bulletproof vests, pepper spray, shields, and other things that go along with battle. We also know that many of the people that came to the demonstration were members of law enforcement, either
prior police officers who are retired, prior military experience through the Army or the Navy or the Marines, prior National Guard experience, and all of them came to the rally with all this equipment that is very unusual. And although in California you can't carry guns into the state, that isn't true in Washington, D.C. And people were allowed to check their weapons in states like Virginia and have them picked up at the airport when they arrived. So all this armament was coming into the Capitol and became part of the demonstration. ថ្មីត្បិតតែនៅរដ្ឋ California មិនអនុញ្ញាតឲ្យយើងមានកំភ្លើងកាន់កាប់ទៅតាមសេរីសិទ្ធិក៏ពិតមែនក៏ប៉ុន្តែនៅក្នុងរដ្ឋខ្លះក៏ដូចជារដ្ឋ Washington រដ្ឋធានី Washington គឺគេអាចមានសិទ្ធិបាទកាន់កំភ្លើងអាចឆែកយកកំភ្លើងទៅកាន់យ៉ាងណាមិញក្រុមអ្នកដែលមកបង្ហាញខ្លួនមកធ្វើដែលដើមឡើយបង្កើតដោយថាមូលហេតុដែលមកប្រមូលផ្ដុំដើម្បីធ្វើបាតកម្មនោះគឺគេជាខុសប្លែកពីធម្មតាបាទពេលដែលគេមកគឺគេយកមកគ្រប់ប្រដាប់គ្រឿងរបៀបគេហៅថាប្រដាប់សព្វាវុធមកជាមួយគេមានអាវក្រោះដែលបាញ់មិនធ្លាយគេយកមួកប្រដាំងកាសឬក៏គេមានកំភ្លើងមានអីមកជាមួយនេះហើយត្រង់ចំណុចនេះហើយដែលជាចំណុចមួយដែលយើងគួរតែផ្ដោតអារម្មណ៍ទៅលើដែលថាអ្វីដែលហៅថាវាខុសប្លែកពីរឿងធម្មតា ចាសម្រាប់សំខាន់ដែលយើងត្រូវយល់ដឹងហ្នឹងគឺថាក្រុមដែលគេថាកាន់ប្រកាន់ពូជសាសន៍ហើយជាក្រុមភាគច្រើនជាអាកាំងសហ្នឹងគឺគេដូចជារៀបចំការទាហានរបស់ខ្លួនគេម្ល៉េះហើយគេមានដូចឯកឧត្តមគេមានកំភ្លើងមានអីសម្រាប់សំខាន់ហ្នឹងគឺបទវិសោធន៍ដែលគេធ្លាប់មានហ្នឹងគឺជាបទវិសោធន៍ដែលគេធ្លាប់មានដូចជានៅក្នុងទាហាន ប៉ុន្តែនេះមិនមែនជាទាហានចេញមកពីសហរដ្ឋអាមេរិកទេឬក៏រដ្ឋាភិបាលសហរដ្ឋអាមេរិកគឺគេរៀបចំខ្លួនគេហ្មងម្ល៉េះហើយពេលដែលគេចូលមកហ្នឹងដូចជាចាប់ផ្ដើមរៀបចំសង្គ្រាមអញ្ចឹងគេយកអាវុធយកកំភ្លើងយកអីមកចូលមកបដកម្មចាសូមអរគុណសូមបន្ថែមផងដែរអ្នកដែលមកធ្វើបាតកម្មដើមឡើយឬក៏កោតកម្មនៅថ្ងៃនោះហ្នឹងគឺថាមួយចំនួនគឺអ្នកអតីតទាហានបាទអតីតទាហានមានអ្នកខ្លះទៀតក៏ជាអ្នកអតីតខាងប៉ូលីសខាងអីចឹងទៅដូច្នេះគឺអ្វីដែលគេមានការកត់ឡើងនៅថ្ងៃទី6ហ្នឹងគឺជាអភូតហេតុដែលគួរឲ្យកត់សម្គាល់មែនតើចាសូមអរគុណលោកពូ Mark Thank you. So I want to stress that I believe the majority of people at the rally were not part of these groups. They were people that supported Donald Trump and they believed in him very strongly, and they were unhappy because they also believed lies that Donald Trump was telling about how the election was stolen through fraud that had been tested at every level of government, including the court system, and found not to have existed anywhere. There is no evidence of fraud. But because Donald Trump and his followers, including Rudy Giuliani and his sons, have been telling people there has been fraud and that's what cost Donald Trump the election, those people believe it, even though there's no evidence of any kind to support it. ខ្ញុំឆ្លៀតឱកាសនេះដើម្បីនឹងចង់បញ្ជាក់ទៅដល់បងប្អូនឲ្យបានជ្រាបថាបងប្អូនដែលទៅថ្ងៃនោះគឺថាអត់មានខុសទោះអីទេពីព្រោះដោយសារតែពួកគេបានយល់ឃើញថាគេមានជំនឿទៅលើប្រធានាធិបតីគេមានជំនឿទៅលើប្រធានាធិបតីថ្មីត្បិតតែប្រធានាធិបតីនិងក្រុមរបស់គាត់បានកុហកទៅដល់ប្រជាពលរដ្ឋអំពីថាការបោកប្រាស់ឬក៏ការលួចសន្លឹកឆ្នោតដែលតុលាការឬក៏អង្គការនានាបានតាមដានស្វែងរកទៅគឺអត់មានចំណុចកន្លែងណាឲ្យគេឃើញថាការខ្លែងបន្លំនៃការបោះឆ្នោតនោះអាចធ្វើយ៉ាងម៉េចឲ្យគាត់ទៅឈ្នះសន្លឹកឆ្នោតនោះវិញបាននោះគឺអត់ទេបាទ
ចាសម្រាប់សំខាន់ដែលយើងត្រូវយល់ដឹងគឺថាប្រជាជនដែលបានទៅបាតកម្មនោះគឺមានចិត្តខុសៗគ្នាច្រើនណាស់មិនមែនថាយើងមានចិត្តតែមួយទេយើងមានក្រុមដែលថាគេប្រកាន់ពូជសាសន៍ដូចជា white supremacists ប៉ុន្តែមានប្រជាជនពួកអគាំង American citizens ដែលមិនសប្បាយចិត្តអ្វីដែលកំពុងតែកើតឡើងសម្រាប់សំខាន់ទៀតគឺមានអ្នកខ្លះដែលជឿជាក់ទៅលើ President Trump ហ្នឹងហើយក៏បានទទួលការភាពកុហកពូជកុហករឿងថាការបាត់ស្លឹកឆ្នោតហ្នឹងគឺជាការ fraud ឬគេលួចស្លឹកឆ្នោតទោះបីតុលាការធំគឺជាង60ការប្តឹងផ្តល់ហ្នឹងគឺចេញមកគឺគេ deny ទាំងអស់គឺខុសទាំងអស់ហើយគេថាគ្មានភស្តុតាងទេប៉ុន្តែប្រជាជនហ្នឹងដោយសារតាម President Trump ហើយនឹងជឿជាក់ទៅលើគាត់ក៏មានអារម្មណ៍ខឹងហើយក៏មិនសប្បាយចិត្តក៏បានទៅដែរការទៅចូលរួមការបដកម្មហ្នឹងគឺមិនខុសអ្វីទេសម្រាប់សំខាន់ដែលយើងត្រូវយល់ដឹងគឺមានក្រុមច្រើនណាស់ដែលបានចូលរួមថ្ងៃហ្នឹងសូមអរគុណ Mark Thank you. And so at this point, I want to talk about what happened that same day, that same morning in Georgia, because this also became part of the landscape in which the riots took place. And then we'll come back to the riots and talk about how you took a crowd that was assembled for lawful purposes, and they became something that was unlawful and attempted an insurrection with the United States government. So Georgia is one of 50 states, and they, under the system that we have, get to elect 2 senators. ដូច្នេះក្នុងគណៈនេះខ្ញុំសូមបង្វែរអារម្មណ៍ទៅអ្វីដែលកើតមានឡើងនៅគេហៅថារដ្ឋ Georgia ដើម្បីផ្សារភ្ជាប់នឹងសាច់រឿងដែលកើតមានឡើងនៅថ្ងៃទី6ខែមករានៅឯទីក្រុង Washington DC រដ្ឋធានីក្រុង Washington DC នោះគឺថាពីព្រោះដោយសារតែសារៈសំខាន់នៃការបោះឆ្នោតនៅរដ្ឋ Georgia ដែលនៅរដ្ឋ Georgia នោះមានកន្លែង2បាទមានកៅអី2ដែលមានសារៈសំខាន់គឺកៅអីខាងផ្នែកសភា2កៅអីដូច្នេះគឺសាច់រឿងទាំងពីរនាក់នេះវាទាំងពីរនេះគឺវាផ្សារភ្ជាប់ជាមួយគ្នាបាទចាសម្រាប់សំខាន់គឺយើងត្រូវចាប់ដឹងហ្នឹងគឺនេះយើងកំពុងតែរៀនពីរឿងរដ្ឋាភិបាលសហរដ្ឋអាមេរិកហើយម្ល៉េះហើយខ្ញុំសូមបង្ហាញម្ដងទៀត Federal មានន័យថាកាន់កាប់សហរដ្ឋអាមេរិកទាំង50ប្រទេសហ្មងនៅសហរដ្ឋអាមេរិកមាន50ប្រទេសនីមួយៗគឺអាចបោះឆ្នោតទៅឲ្យ2 senators ដែលគាត់និយាយមកហ្នឹងគឺខាង Congress legislative មានន័យថាមករដ្ឋបានអាចបោះឆ្នោតឲ្យ2 senators ឥឡូវហ្នឹង Georgia គឺជារដ្ឋមួយនៅក្នុង50រដ្ឋ50ប្រទេសនៅក្នុងសហរដ្ឋអាមេរិកដែលយើងនឹងចាប់ផ្ដើមនិយាយចាសសូមអរគុណ Mark So to back it up a little bit more using Laura's chart, so under the legislative heading in the federal system, there are 2 parts of what we call Congress. So one part is the House of Representatives, and one part is the Senate. ចង់ជំរាបទៅដល់ពុកម៉ែមីមីបងប្អូនឲ្យយល់នៅគេហៅថាស្អីដែលហៅថា system បាទ system ហ្នឹងគឺទី1គឺចង់ផ្ដោតទៅលើអ្វីដែលហៅថានីតិបញ្ញត្តិបាទនីតិបញ្ញត្តិ legislative នីតិបញ្ញត្តិគឺវាអាចពាក់ព័ន្ធទៅនឹងអ្វីដែលហៅថានៅក្នុងគេថាផ្នែកខាងសហព័ន្ធហ្នឹងគឺវាមាន2ផ្នែកទី1ពាក់ព័ន្ធទៅលើខាងផ្នែកតំណាងរាស្ត្រហើយនឹងផ្នែកទី2ពាក់ព័ន្ធទៅលើនឹងសភាចានាងខ្ញុំសូមបង្ហាញម្ដងទៀតអ្វីដែលលោកគ្រូ Charles ហើយនិង Mark ចង់បង្ហាញអ្នកទាំងអស់គ្នាហ្នឹងគឺថានេះគឺលេខទី1ដែលយើងនិយាយគ្នាមិញហ្នឹងគេហៅ legislative នៅខាងក្រោមហើយនៅនេះគេហៅថា Congress ហើយវាបែងចែកទៅពីរគឺ House and Senate ឥឡូវហ្នឹងយើងកំពុងនិយាយពីរឿងថា Senate មក state អាចបោះឆ្នោតតែឲ្យ2 Senate មួយ state ម្ល៉េះហើយមកសហរដ្ឋអាមេរិកហ្នឹងគឺមាន50 state គឺត្រូវមាន100 Senate អរគុណចា Mark Thank you. So the reason that we have 2 houses in the Congress is to establish some fairness between those states that have less people and those states that have more people. So in one sense, it's not fair
for a state that has very few people to have the same number of elected representatives in Congress as big states like California and New York. But in another sense, it's not fair that one state should be more important than another state. So to counteract that, the Constitution gave every state 2 votes. And it said for the House, that is determined based on your population. ដូច្នេះដោយយោងទៅតាមនីតិបញ្ញត្តិដដែលហ្នឹងគឺថាយើងបានចែកសាខាយើងបានហើយដែលមាន2ផ្នែកនៅក្នុងទី1គឺថាខាងតំណាងរាស្ត្រទី2គឺតំណាងសភាដូច្នេះដើម្បីឲ្យវាមានភាពស្មើគ្នារដ្ឋធម្មនុញ្ញបានចែកច្បាស់លាស់ណាស់នៅក្នុងរដ្ឋធម្មនុញ្ញបានចែកថារដ្ឋនីមួយៗត្រូវមានសភា2និងគឺថាផ្នែកគឺថាអ្វីទាំងអស់ហ្នឹងគឺថា2ទាំងអស់ហ្នឹង ចាបើយើងមើលទៅកន្លែងដែលយើងគូសភាសាថ្មីវិញកន្លែងសភាហ្នឹងឧទាហរណ៍នៅ California ប្រជាជនយើងគឺមាន39លានប្រជាជននៅ California ប៉ុន្តែនៅ Georgia ជាប្រទេសទូទៅគេមានតែ 10.6 លានប្រជាជនម្ល៉េះហើយដើម្បីកុំឲ្យប្រទេសដែលមានប្រជាជនច្រើនមានសិទ្ធិច្រើនជាងប្រទេសដែលមានប្រជាជនតិចគេបានបែងចែកទៅមកប្រទេសត្រូវមាន2រដ្ឋសុទ្ធចាសូមអរគុណលោកគ្រូ Mark So in 2020 the Democrats won the most seats in the House of Representatives. But this was less than they won in 2018 because the House membership changes every 2 years. Members of the House of Representatives run for election every 2 years. And so this time the Democrats, as they did in 2018, controlled the House of Representatives by a significant margin. កាលពី2020កន្លងមកនេះគឺថានៅក្នុងសភាបានគេបានទទួលខាងគណៈបកប្រជាធិបតេយ្យបានឈ្នះគឺថាច្រើនបាទស្លឹកឆ្នោតច្រើនខាងសភានៅក្នុងគេហៅថា House ហ្នឹងក៏ប៉ុន្តែយោងទៅតាមតួលេខពីឆ្នាំ2018គឺថាគេមិនមានជ័យជំនះដែលវាធ្វើឲ្យវាដូចថាអស្ចារ្យដូចទៅពេលនេះក៏ប៉ុន្តែឆ្នាំ2021នេះគឺថាដល់ឡែកគឺថាគេបានទទួលគ្រប់គ្រងក្តាប់ទាំងអស់បាទទាំងអស់នៅក្នុងគេហៅថាតំណាងសភាទាំងប្រមាណបាទ ចាខាង House ហ្នឹងគឺយើងមានចំនួនrepresentative ខុសពី Senate ហើយគឺត្រូវដឹងថាគេបោះឆ្នោតហ្នឹងគឺរាល់2ឆ្នាំចាសូមអរគុណ Mark Well, up until November 3rd, 2020, the Republicans had the presidency in Donald Trump, and they also controlled the Senate because the breakdown in the Senate was that the Democrats had approximately 44 votes out of 100, because remember, all 50 states get 2 votes each, so there's a total of 100. And then there were 2 senators who often vote with the Democrats, so they had about 46 altogether, and the senators of Republican commitments were about 54. So the election in 2020 changed all that, and up in all the states put in their senators except for Georgia, and I'll explain why in a minute, but the balance of power has changed, and the Democrats after November 3rd, 2020 had 48 seats and the Republicans had 50 seats. Laura, can you cover that part? I did not. Yes, Mark, can you repeat that again? So as of November 11, 2020, the Democratic has 48 seats and the Republican has 50? November 3rd, yes, correct. And what is with the 2 senators that's left? That's Georgia. We're going to get to that now. Okay. សម្រាប់សំខាន់នៃគាត់បាននិយាយហ្នឹងគឺថាឥឡូវហ្នឹងក្រោយដែលយើងបានការបោះឆ្នោតខែមកដល់ថ្ងៃទី3ឆ្នាំ2020ហ្នឹងគឺអំណាចគឺកំពុងតែបានផ្លាស់ប្ដូរហើយអ្នកទាំងអស់គ្នាដឹងហើយតែគណៈបកទាំងពីរដែលយើងមាននៅសហរដ្ឋអាមេរិកគឺ Democrat ហើយនិង Republicans
មុនដែលយើងបោះឆ្នោតខែមកដណ្ដប់ហ្នឹងយើងអាចមើលដឹងថាក្នុងផ្នែកទី2គឺហៅ executive ហ្នឹងផ្នែកទី2មានន័យថា Presidents of the United States គណៈបកខាងគាត់គឺ Republican ប៉ុន្តែការយើងបោះឆ្នោតមកខែមកដណ្ដប់ថ្ងៃទី3ឆ្នាំ2020ហ្នឹងអ្វីគឺបានផ្លាស់ប្ដូរហើយធម្មតាឥឡូវហ្នឹងដោយសារ Joe Biden ឈ្នះគឺចូលមក Democratic win Democrat ហើយដោយសារតិចទៀតគាត់នឹងចាប់ផ្ដើមនិយាយពីរឿង Georgia ការបោះសិលឹកឆ្នោតទៅឲ្យ Senate គឺយើងបានឃើញថាអ្នកណាគេជាអ្នកឈ្នះម្ល៉េះហើយឥឡូវយើងតាមបន្តទៀតថាចង់ដឹងថាអ្នកណាគេជាកាន់អំណាចនៅក្នុងផ្នែកទាំង3នៅសហរដ្ឋអាមេរិកហ្នឹងចាលោកគ្រូ Laura, can you leave that up? Okay. ដើម្បីជម្រាបទៅដល់ពុកម៉ែមី can you put ដើម្បីជម្រាបទៅដល់ពុកម៉ែមីបងប្អូនឲ្យយល់អំពីនីតិប្រតិបត្តិនៅក្នុងការដើមឡើយមុនថ្ងៃទី3ខែ11កន្លងឆ្នាំ2020កន្លងទៅនេះគឺថាផ្នែកខាងតំណាងរាស្ត្រគេហៅថា House of Congress ហ្នឹងគឺថាខាងគណៈបព្វជិធិបតេយ្យគឺមានគេថាអំណាចគ្រប់គ្រាន់ពេញសិទ្ធិតែម្ដងក៏ប៉ុន្តែគេមិនមានអំណាចបាទគេមិនបានទទួលអំណាចពេញលេញនៅតាមសភានៅតាមសភានោះទេដូច្នេះការបោះឆ្នោតបន្ទាប់ពីថ្ងៃទី3ខែ11ឆ្នាំ2020នេះមានការផ្លាស់ប្ដូរទាំងអស់ឥឡូវនេះយើងនឹងចាប់ផ្ដើមនិយាយអំពីអ្វីដែលមានការផ្លាស់ប្ដូរនោះឯងបាទចាហើយស្មារតីសំខាន់ដែលយើងត្រូវយល់ដឹងហ្នឹងគឺថាមុននឹងការបោះឆ្នោតខែមកដល់ថ្ងៃទី3ឆ្នាំ2020ហ្នឹងគឺ Republicans នៅក្នុង Senate មានសម្លេងច្រើនជាងគេគឺ54ប៉ុន្តែ Democratic មានតែ44សម្លេងទេម្ល៉េះហើយមុននឹងយើងបោះឆ្នោតហ្នឹងគឺ Democratic គឺមានសម្លេងតិចជាងហើយសម្រាប់សំខាន់យើងត្រូវយល់ដឹងហើយថានៅសហរដ្ឋអាមេរិកគេហៅថាសម្ភារលោកពូគឺមាន100ពីព្រោះមកប្រទេសមក state គឺត្រូវមានតែ2ទេដោយសារមាន50 states យើងត្រូវមាន100ទាំងអស់ម្ល៉េះហើយស្លឹកច្រើនមុននឹងយើងបោះឆ្នោតហ្នឹងគឺទៅខាង Republican អ្វីដែលសារៈសំខាន់ដែលគាត់នឹងនិយាយនៅក្នុងប្រទេស Georgia គឺប៉ះទង្គិចនឹងការសម្លេង2ទៀតដែលគេរត់ច្បាប់ថ្មីហ្នឹងរត់គេហៅ election ថ្មីហ្នឹងដែលបានចេញមកអញ្ចឹងគាត់នឹងចាប់ផ្ដើមបន្តនិយាយពីរឿងហ្នឹង Mark you could continue I realize this is very complicated because American politics are very complicated. So I thank all the audience for watching because this is difficult to understand. គាត់បានយ៉ាងជ័យគាត់បានគេហៅថាសារភាពថានយោបាយសហរដ្ឋអាមេរិកហ្នឹងគឺថាវាមានវាពិបាកយល់ណាស់វាមានកលុកកលាក់វាច្រើនណាស់ដូច្នេះគាត់សូមឲ្យឆ្លៀតឱកាសនេះផងដែរដើម្បីនឹងថ្លែងអំណរគុណទៅដល់ពុកម៉ែមីបងប្អូនដែលបានតាមដានយកចិត្តទុកដាក់ស្ដាប់នៅអ្វីដែលហៅថាការអប់រំនៅក្នុងថ្ងៃនេះហើយនៅក្នុងវគ្គបន្តទៅមុខទៀតបាទចាសូមអរគុណលោកពូខ្ញុំចង់សង្ខេបបន្តិចព្រោះខ្ញុំចង់បញ្ជាក់នៅអ្វីដែលខ្ញុំបានយល់ច្បាស់ so far តាំងពីដើមមកដែល Mark បាននិយាយហើយបានបកប្រែមកខ្ញុំចង់បញ្ជាក់បន្តិចបើថាមានខុសឆ្គងអីចាំបងឆោលសុងឬ Laura ជួយកែខ្ញុំហើយនឹងជួយបញ្ជាក់ជាមួយនឹង Mark ថានៅក្នុងប្រទេសអាមេរិកយើងនេះគឺមានគេហៅថាសាខា3សាខាទី1សាខាបង្កើតច្បាប់សាខាទី2សាខាអនុវត្តច្បាប់សាខាទី3គឺ Supreme Court គឺតុលាការកំពូលហ្នឹងគឺកន្លែងកាត់ក្តីរបស់ច្បាប់នៅក្នុងប្រទេសអាមេរិកអត់មានអ្នកណាលើសពីសាខាកំពូលតុលាការកំពូលនោះទេហើយនៅក្នុងសាខាទី1កន្លែងបង្កើតច្បាប់គេហៅថាផ្ទះហ្នឹងគេមានតំណាងរាស្ត្រគេចែកជា2ផ្នែកមួយគេហៅថាតំណាងរាស្ត្រមួយគេហៅថាសមាជិកព្រឹទ្ធសភាបាទសមាជិកព្រឹទ្ធសភាពីកន្លែងហ្នឹងហើយបកដែលធំជាងគេបង្អស់នៅក្នុងសហរដ្ឋអាមេរិកយើងគឺបកប្រជាធិបតេយ្យនិងបកសាធារណរដ្ឋបាទហើយដល់ពេលកន្លែងអនុវត្តច្បាប់គឺប្រធានាធិបតីនិងអនុប្រធានហើយកាលណាអនុប្រធានជាការប្រធានាធិបតីនិងអនុប្រធានជាសាធារណរដ្ឋហើយនឹងព្រឹទ្ធសភាជាសាធារណរដ្ឋហើយនឹងតំណាងរាស្ត្រជាសាធារណរដ្ឋបានន័យថាទាំង3ហ្នឹងវាអត់ balance ទេម្ល៉េះហើយវាបានន័យថាពេលដែលប្រធានាចង់ធ្វើអីគ្នាគេខាងក្រោមនេះមកធ្វើអីដែរក៏គេយល់ស្របគ្នាក៏អាចកែទៅបានទាំងអស់
បាទហើយបើសិនជាខាងប្រជាធិបតេយ្យជាប្រធានាធិបតីខាងសមាជិកព្រឹទ្ធសភាជាប្រធានជាប្រជាធិបតេយ្យហើយតំណាងរាស្ត្រជាប្រជាធិបតេយ្យអានឹងកាលណាគេអនុវត្តច្បាប់ក៏គេអាចធ្វើទៅបានស្រួលងាយដែរបាទហើយគាត់បាននិយាយថាពេលដែលបោះឆ្នោតកាលឆ្នាំ2020ខែ8ខែ6ថ្ងៃទី1ខែ3បាទថ្ងៃទី1ខែ3ហ្នឹងថ្ងៃទី1ខែ3ហ្នឹងនៅ State Georgia ហ្នឹងព្រោះអីតំណាក់សមាជិកព្រឹទ្ធសភាហ្នឹងវាមានខាងប្រជាធិបតេយ្យ48ហើយនឹងខាងសាធារណរដ្ឋ50ដល់ហើយលើស2ដល់ទៅពេលថ្ងៃទី1ខែ1ថ្ងៃទី3ហ្នឹងនៅ State Georgia ហ្នឹងបោះឆ្នោតមកខាងប្រជាធិបតេយ្យត្រូវជាប់ម្ល៉េះហើយឥឡូវហ្នឹង50ម្នាក់បានន័យថា50ខាងប្រជាធិបតេយ្យ50ខាងសាធារណរដ្ឋហើយអ្នកដែលត្រូវកុំឲ្យស្មើភាពគ្នាហ្នឹងគឺជាអនុប្រធានរបស់ President បានន័យថា Vice President ហ្នឹងគឺអ្នកអនុម័តដើម្បីថាបើសិនជា50 break អញ្ចឹងបើថាអត់មានអ្នកណាមួយឈ្នះចាញ់អនុប្រធានហ្នឹងគឺអ្នកសញ្ញេដើម្បីឲ្យឈ្នះទៅមួយជាងខាងណាមួយជាមិនខានបាទហើយខ្ញុំគ្រាន់តែចង់បញ្ជាក់ថាសាធារណរដ្ឋក៏ដោយប្រជាធិបតេយ្យក៏ដោយខាងតំណាងរាស្ត្រត្រូវបោះឆ្នោតក្នុង2ឆ្នាំម្ដងបាទបោះឆ្នោតក្នុង2ឆ្នាំម្ដងម្ល៉េះហើយជួនកាលវាអាចទៅខាងប្រជាធិបតេយ្យវាអាចជួនកាលវាអាចទៅខាងសាធារណរដ្ឋបាទហើយខ្ញុំអត់ទាន់ដឹងបញ្ជាក់ពិតប្រាកដទេខ្ញុំចង់សួរទៅម៉ាកវិញថាតើខាងសមាជិកព្រឹទ្ធសភាហ្នឹងខាង Senator ហ្នឹងគេបោះឆ្នោតក្នុងប្រហែលឆ្នាំម្ដងដើម្បីឲ្យវា power និង balance ព្រោះតែកាលណាអត់នៅស្រុកអាមេរិកគេឲ្យមាន power 3ហ្នឹងគេថា3ហ្នឹងគឺត្រូវឲ្យ balance គ្នាខាងតំណាងរាស្ត្រខាងព្រឹទ្ធសភាហើយនឹង president ហ្នឹង3ហ្នឹងគឺថាបើសិនជាប្រជាធិបតេយ្យទាំងអស់ម្ល៉េះហើយតែគេកាត់ក្តីមិនទៅអញ្ចឹងហើយបើថាសាធារណរដ្ឋទាំងអស់កាត់ក្តីមិនទៅអញ្ចឹងហើយដូចកាលពីឆ្នាំ4ឆ្នាំ Donald Trump នេះគឺខាងសមាជិកព្រឹទ្ធសភាគឺជាសាធារណរដ្ឋហើយ Donald Trump ក៏ជាសាធារណរដ្ឋដែរដល់អញ្ចឹងទៅភាគច្រើនកាលណាគេធ្វើច្បាប់អីក៏ភាគច្រើនបានទៅរលូនតែបើសិនជាខាងណាមួយគេមិនចូលស្របក៏គេអាចបដូរចិត្តទៅខាងផ្សេងទៀតដែរដើម្បីកុំឲ្យច្បាប់នឹងទៅដែរបាទដូចជាច្បាប់មានថ្មីនេះអញ្ចឹងរឿងសញ្ញេរឿងខាងចំណាយលុយការពារប្រទេសក៏មានបញ្ហាដែលប្រធានាធិបតីមិនយល់ព្រមក៏ប៉ុន្តែខាងព្រឹទ្ធសភាគេយល់ព្រមក៏គេអាចបដូរចិត្តមករួមជាមួយនឹងខាងប្រជាធិបតេយ្យដើម្បីឲ្យប្រទេសគេបានល្អដែរព្រោះមិនមែនថាទៅស្របគ្នាទាំងអស់ទេសូមការយល់របស់ខ្ញុំប៉ុណ្ណាឥឡូវខ្ញុំចង់ឲ្យបងឆាលសុងឬក៏ឡរ៉ាបើសិនជាខ្ញុំខ្វះធម្មតាសូមជួយបន្ថែមឬក៏ខុសធម្មតាជួយប្រាប់បាទអត់ទេណែលោកប្អូនអត់ខ្វះអីបន្តិចទេតែលោកប្អូនមានតលើសរឿងខ្វះអត់មានបាទត្រង់ចំណុចដែលយើងមិនទាន់បានលោក MAYE Civil មិនទាន់បានបញ្ជាក់ប្រាប់អំពីថាតើសារៈសំខាន់នៃការបោះឆ្នោតចរចានឹងយ៉ាងម៉េចឲ្យយើងនឹងរៀបចំដើម្បីនឹងជម្រាបអំពីអ្វីដែលបងទូនីកំពុងតែនិយាយអំបញ្ញមិញហ្នឹងសន្លឹកឆ្នោត2សន្លឹកដែលវាអាចធ្វើឲ្យលំអៀងហ្នឹងអញ្ចឹងយើងអត់ទាន់បានទៅដល់កន្លែងនោះយើងអត់ទាន់បានពិភាក្សាទៅដល់ត្រង់ចំណុចនោះនៅឡើយយ៉ាងណាមិញត្រង់ចំណុចដែលបងណែធូនីបានបញ្ជាក់ប្រាប់ទៅដល់ប្រជាពលរដ្ឋគឺត្រឹមត្រូវណាស់ពីព្រោះសាខាទាំង3សាខាទី1គឺគេហៅថាតុលាការសាខាទី2ខាងសាខាប្រតិបត្តិសាខាទី3សាខានីតិបញ្ញត្តិបាទនីតិបញ្ញត្តិខាងទី1នីតិបញ្ញត្តិគឺ legislative នីតិបញ្ញត្តិបាទសាខាទី2 executive គឺនីតិប្រតិបត្តិនីតិប្រតិបត្តិហ្នឹងមានន័យថាប្រធានាធិបតីគាត់ជាអ្នកអនុវត្តច្បាប់គេអនុវត្តអ្វីទាំងអស់ legislative on the other hand មានន័យថានីតិបញ្ញត្តិមានន័យថាក្រុមសាខាទាំងពីរនៅក្នុងគេហៅថាសភាហ្នឹងដែលមានតំណាងរាស្ត្រហើយនឹងដែលមានសភាហ្នឹងគឺអ្នកទៅសេច្បាប់គឺគេអ្នកទៅសេអ្នកអីអញ្ចឹងទៅបានបញ្ជូនទៅឲ្យអ្នកណាដែលនេះហ្នឹងគេហៅថាខាងតុលាការដែលជាអ្នករៀបចំគេហៅថារដ្ឋធម្មនុញ្ញទាំងអស់ដូច្នេះយើងនឹងមានឱកាសច្រើនដើម្បីនឹងជម្រាបទៅដល់ប្រជាពលរដ្ឋឲ្យបានយល់អំពីស្អីដែលហៅថា
រដ្ឋធម្មនុញ្ញនៃសហរដ្ឋអាមេរិកហើយនឹងកំណើតរបស់សហរដ្ឋអាមេរិកដែលផ្នែកនីមួយៗដែលពាក់ព័ន្ធទៅនឹងសហព័ន្ធទាំងមូលដែលទៅនឹងសហព័ន្ធទាំងមូលដូច្នេះការបោះឆ្នោតនៅរដ្ឋច័រចាគឺមានសារៈសំខាន់ជាទីបំផុតសម្រាប់គណៈបកប្រជាធិបតេយ្យដែលយើងនៅបកស្រាយនៅក្នុងពេលខាងមុខនេះបាទ ចានាងខ្ញុំសូមបកប្រែជាភាសាអង់គ្លេសដើម្បី May TV យើងយល់ផង Mark Tony had many questions and he wanted to summarize the three branches of the government and what their functions are. So if you would like to just go quickly between branch 1 to branch 3, how each department create and enforces the law and how the executive branch plays a role in law enforcement, we could then resume into Georgia and how the election of the Senate affects now the policies that will be effective in the United States and how smoothly each party will actually get their initiatives through. Go ahead, Mark. Okay, so in the federal system, as Laura mentions, we have three branches. The first one is legislative, and their job under the Constitution of the United States is to create laws. And they do that by creating a law in one of the houses, either the Senate or the House, either one. And then if it passes that particular house, it goes to the other house. So if it's a bill in the House of Representatives, it goes to the Senate. If the Senate votes yes, then the bill will become a law if the executive branch, in the form of the President of the United States, signs the bill. Thank you. Look, Charles, would you try to translate that? នៅក្នុងប្រព័ន្ធសហព័ន្ធទាំងមូលគឺបែងចែកដោយឡែកផ្នែកទី1គឺផ្នែកគេហៅថានីតិបញ្ញត្តិបាទនៅក្នុងនីតិបញ្ញត្តិគឺសួរថាតើមុខការរបស់ខាងខាងនីតិបញ្ញត្តិហ្នឹងគឺគេធ្វើអីគឺនីតិបញ្ញត្តិគឺអ្នកបង្កើតច្បាប់នៅក្នុងការបង្កើតច្បាប់នោះមានន័យថាបើសភាបង្កើតច្បាប់អ្វីមួយក្រមសភាហ្នឹងត្រូវបញ្ជូនច្បាប់ទាំងនោះទៅដល់គេហៅថាសភាបាទតំណាងគេហៅថាសមាជិកនៃតំណាងរាស្ត្រនឹងទៅសេច្បាប់អ្វីមួយច្បាប់នោះបង្កើតហើយត្រូវបញ្ជូនទៅផ្ទះនៅគេហៅថា house នឹងមួយទៀតគឺថាដែលដឹកនាំទៅដោយខាងសភាដល់ពេលណាសភានឹងគេយល់ព្រមព្រៀងហើយនោះទៀតបានន័យថាច្បាប់ដែលគេកំពុងបង្កើតនឹងត្រូវបញ្ជូនទៅឲ្យប្រធានាធិបតីបាទហើយដល់ពេលណាប្រធានាធិបតីព្រមព្រៀងសញ្ញេមានន័យថាច្បាប់នោះនឹងទទួលស្គាល់អាចអនុវត្តនៅក្នុងច្បាប់បាទចាបើសិនអ្នកទាំងអស់គ្នាមើលទៅការគូសរបស់នាងខ្ញុំហ្នឹងគឺនៅក្រោម Congress គឺយើងមាន2 House គឺមានសម្លេង435សម្លេងដល់ Senate យើងមាន100សម្លេងម្ល៉េះហើយច្បាប់ដែលបង្កើតឡើងច្បាប់ថ្មីហ្នឹងគឺអាចចាប់ផ្ដើមនៅផ្ទះមួយណាក៏បានដែរ House ឬក៏ Senate ប៉ុន្តែតើតែផ្ទះទាំងពីរហ្នឹងយល់ស្របគ្នាបានអាចកើតជាច្បាប់បានហើយបន្តទៅលើ President ដែលត្រូវសញ្ញេចេញទៅជាច្បាប់And Mark, the next question that Tony has is it correct that the election for the House is every 2 years? Yes. ម្ល៉េះហើយការបោះឆ្នោតសម្លេងខាងផ្ទះដែលខាងមានសម្លេង435សម្លេងហ្នឹងគឺរាល់2ឆ្នាំគឺគេត្រូវបោះស្លឹកឆ្នោតថ្មីទៀត Thank you so much. សូមបញ្ជាក់ផងដែរដែលពាក្យដែលថា House ខាង435ហ្នឹងគឺចង់ផ្ដោតទៅលើអីបាទ435ហ្នឹងគឺយើងផ្ដោតទៅលើខ្មែរគេហៅថាតំណាងរាស្ត្របងប្អូនបាទសូមជម្រាបតំណាងរាស្ត្របាទអរគុណចាអរគុណលោកពូ Mark, you can resume. All right, and while we're on the subject, so senators are elected for 6 years, but they have staggered the terms so that 1/3 of the senators are elected every 2 years. So the Senate changes every 2 years also, but not all the senators are replaced. In the House, all the House members are replaced. They have to win the election all over again, and we start from scratch.
សូមបញ្ជាក់ទៅពុកម៉ែមេមីបងប្អូនផងដែរថានៅខាងតំណាងសភាថ្មីត្បិតតែគេជ្រើសរើសតំណាងសភាហ្នឹង2ឆ្នាំម្ដងមែនទេយ៉ាងណាមិញមិនមែនសភាទាំងអស់ជ្រើសរើស2ឆ្នាំម្ដងនោះទេដោយឡែកគឺខាងតំណាងរាស្ត្រដាច់ខាតគឺថាក្នុងរយៈពេល2ឆ្នាំម្ដងគឺត្រូវតែមានការបោះឆ្នោតជ្រើសរើសតំណាងរាស្ត្រចាអ្វីដែលខ្ញុំនាងខ្ញុំអាចបន្ថែមហ្នឹងគឺថាខាងសុភាហ្នឹងគឺគេអាចអង្គុយលើកៅអីរាល់6ឆ្នាំអ្នកខាង House គឺអង្គុយកៅអីហ្នឹងគឺរាល់2ឆ្នាំរាល់6ឆ្នាំមែនប៉ុន្តែគេរៀបចំ1/3ហ្នឹងគឺត្រូវគេហៅ staggered មានន័យថាមានអាណត្តិខុសៗគ្នាម្ល៉េះហើយការបោះឆ្នោតរាល់2ឆ្នាំមែនប៉ុន្តែអង្គុយហ្នឹងគឺរាល់6ឆ្នាំចាសូមអរគុណ Mark you can continue Okay, so let's see, Laura's running out of room on her chart. Yes ក្តារខៀនតូចពេកម្ល៉េះហើយកន្លែងសរសេរ Getting back to legislation, so the president has a tremendous amount of power when it comes to whether a bill in the House or the Senate becomes law, because he can simply say no, he's not going to sign it. ដូច្នេះអ្នកប្រធានាធិបតីសហរដ្ឋអាមេរិកហ្នឹងគឺគាត់មានអំណាចខ្លាំងណាស់មានអំណាចខ្លាំងណាស់ពីព្រោះពេលណាដែលតំណាងផ្ទះនីមួយៗតំណាងសភាក្តីតំណាងតំណាងរាស្ត្រហ្នឹងបង្កើតឲ្យមានច្បាប់អ្វីមួយគាត់អាចមានសិទ្ធិចុះហត្ថលេខាឬមិនចុះហត្ថលេខានៅគាត់ដូច្នេះគឺប្រធានាធិបតីមានអំណាចពេញសិទ្ធិបាទចាបើអ្នកទាំងអស់គ្នាគិតទៅគឺថាបើសិនខាងផ្ទះឬក៏ខាងសុភាហ្នឹងគឺគណៈបកខុសគ្នាមួយជា Democrat ហើយមួយជា Republican មួយបង្កើតច្បាប់មកប៉ុន្តែខាងមួយទៀតថាមិនចូលចិត្តទេហើយជាពិសេសបើសិនប្រធាន President ខាងមិនចូលចិត្តខាងគណៈបកខាងនេះទេមិនសញ្ញេម្ល៉េះហើយខំចំណាយរាប់សិបឆ្នាំបង្កើតច្បាប់ថ្មីប៉ុន្តែมันអាចកើតជាច្បាប់ឡើយចា Thank you Mark you can continue Congress passes a law and the president refuses to sign it, that usually ends the law does not occur. It is not actualized. But that's not always the case. So the Congress may override the president's veto with a 2/3 vote in both the House and the Senate. ច្បាប់ដែលបានបង្កើតមកហើយនោះគឺត្រូវបញ្ជូនទៅឲ្យប្រធានាធិបតីយ៉ាងណាមិញប្រធានាថ្មីត្បិតតែប្រធានាធិបតីមានសិទ្ធិបាទសញ្ញាគេហៅថា veto បដិសេធនោះគឺក៏ផ្ទះគេហៅថាតំណាងរាស្ត្រហ្នឹងក៏អាចមានសិទ្ធិបាទក៏អាចមានសិទ្ធិត្រឡប់មកវិញអាច override មានន័យថាអាចមានតួនាទីដើម្បីធ្វើឲ្យច្បាប់ទាំងនោះនឹងអាចជាប់លាប់ឡើងវិញដោយសារយោងទៅតាមការបោះឆ្នោត2/3បាទពេលណាគេបោះឆ្នោតទៅជាប់នៅក្នុង2/3គឺថាទោះបីជាប្រធានាធិបតីបដិសេធក៏ដោយគឺអាចយោងទៅតាមច្បាប់រដ្ឋធម្មនុញ្ញដែលបានចែងមកនោះគឺអាចទទួលស្គាល់ថាច្បាប់នោះនឹងអាចយកទៅប្រើការបានចា2/3ហ្នឹងគឺ2/3ពីសម្លេងពីខាងHouse and Senate ម្ល៉េះហើយគឺពីផ្ទះពីរហ្នឹងគឺត្រូវចរចានឹងគ្នាផងតើបានសម្លេង2/3បានអាចឈ្នះបង្កើតវាទៅជាច្បាប់បើសិនប្រធាន President មិនបោះឆ្នោតឲ្យ Thank you Mark Okay, but that's still at the end. So after the bill goes to President Trump and either he signs it or they override his veto, then the law can still be thrown out or not implemented by a challenge to the United States Supreme Court. And the challenge to the Supreme Court is that the law is unconstitutional, meaning it does not comply with the Constitution. អ្វីច្បាប់តែច្បាប់នោះវាមានដូចថាកលុកកលៈអញ្ចឹងគឺថាទោះបីជាប្រធានាធិបតីសញ្ញេក៏ដោយកិច្ចព្រមព្រៀងនឹងมันអាចគេហៅថាយោងទៅតាមអ្វីដូចថាมันត្រូវរើគ្នានោះគឺថាมันទាន់ចប់នៅឡើយទេគឺថាវគ្គបញ្ចប់នឹងតបញ្ជូនបាទបញ្ជូនទៅតុលាការកំពូលបាទតុលាការកំពូលហ្នឹងជាក្រុមគេហៅថាតុលាការដែលអាចគេថាកាត់ក្តីចុងក្រោយបំផុតបាទ
ចាតឡាការធំបំផុតហ្នឹងគឺក្រមលេខទី3គេហៅ judicial គេហៅ Supreme Court បើសិនគេមើលទៅគេថាច្បាប់ដែលបានសរសេរមកចេញពីខាង Congress ផ្ទះពីរហ្នឹងបានបោះឆ្នោតមែន2ភាគ3បានរួមគ្នាហើយប៉ុន្តែគេយកមកផ្ទៀងនឹងតឡាការធំមួយទៀតគេថាតើច្បាប់ហ្នឹងស័ក្តិស្របនឹងច្បាប់ដែលកាន់កាប់មកសហរដ្ឋអាមេរិកឬក៏អត់តាមច្បាប់ឬក៏ខុសច្បាប់ចាសូមអរគុណ Mark Mr. Mark before that just before you jump in I just want to cover a little bit here so ដើម្បីជម្រាបទៅដល់ពុកម៉ែមីងបងប្អូនឲ្យបានយល់នៅដំណើរអ្វីដែលហៅថានីតិបញ្ញត្តិហ្នឹងគឺថាស្អីក៏ដោយគឺទៅតាមចង្វាក់របស់វានីតិបញ្ញត្តិនៅផ្ទះរបស់ខាងតំណាងរាស្ត្រគឺបានបង្កើតឲ្យមានច្បាប់ហើយគេបានបញ្ជូនទៅខាងផ្ទះមួយទៀតដែលគេហៅថានៅខាងសភាគឺជាក្រុមដែលអាចបោះឆ្នោតជ្រើសរើសថាច្បាប់នោះនឹងអាចយល់ស្របព្រមព្រៀងបានបន្ទាប់ពីគេព្រមព្រៀងហើយច្បាប់ទាំងនោះនឹងបញ្ជូនទៅឲ្យទៅដល់ប្រធានាធិបតីក៏អាចមានសិទ្ធិថាទទួលស្គាល់ឬក៏អាចមានសិទ្ធិបដិសេធបើពេលណាប្រធានាធិបតីបានទទួលស្គាល់ច្បាប់ទាំងនោះគឺអ្វីចប់ត្រឹមចំណុចនោះផ្ទុយទៅវិញបើប្រធានាធិបតីបដិសេធច្បាប់ទាំងនោះនឹងត្រឡប់មកវិញនៅក្នុងផ្ទះទី1ផ្ទះទាំងពីរនោះគឺថាដែលនឹងបោះឆ្នោតជ្រើសរើសសារដើមវិញគឺថាដរាបណាគេបានទទួលសញ្ញាឆ្នោតក្នុង2ភាគ3គេអាចព្រមព្រៀងថាទទួលស្គាល់បានក៏ប៉ុន្តែបន្ទាប់ពីគេបានព្រមព្រៀងហើយនោះច្បាប់ទាំងនោះនឹងបញ្ជូនទៅដល់តុលាការកំពូលនឹងជាអ្នកក្រមចុងក្រោយដែលអាចកាត់ក្តីថាតើច្បាប់ទាំងនោះនឹងអាចយកទៅប្រើបានឬក៏អត់ដែរបាទចាហើយកន្លែងអនុវត្តច្បាប់ដែលយើងត្រូវយល់ដឹងចា enforcement of the laws is the Supreme Court Putoni you have a question Yes ថ្ងៃនេះយើងអស់ពេលវេលាសិនហើយបាទយើងអស់ពេលវេលាហើយខ្ញុំបានស្ដាប់ហើយយល់ខ្លះប៉ុន្តែឃើញថាច្បាប់នៅរដ្ឋអាមេរិកនេះគឺថាមានកលេចក្លុកជាច្រើនដូចមកគាត់បាននិយាយអញ្ចឹងគាត់ថាច្បាប់ហ្នឹងកលេចក្លុកជួនកាលវាពិបាកនឹងយល់ដែរជួនកាលបាទម្ល៉េះហើយបើសិនជាយើងប្រឹងប្រែងស្ដាប់ហើយយកចិត្តទុកដាក់យើងនឹងអាចយល់បានព្រោះអីគឺថាគេបានបើនិយាយទៅគេថា grandfather បានន័យថា George Washington ហ្នឹងតាំងពីដើមដំបូងហ្នឹងគាត់សរសេរច្បាប់មកនាំគ្នាសរសេរច្បាប់ហ្នឹងគឺបង្កើតមកដើម្បីកុំឲ្យមានការឆ្លោះគ្នាកុំឲ្យមានបញ្ហាអីទាំងអស់ឲ្យវា balance ឲ្យវាស្មើគ្នាគេចង់ធ្វើអ្វីក៏ដោយឲ្យស្មើអត់ឲ្យទៅខំមកឈៀងខ្ពស់ពេកមកឈៀងទាបពេកទេបាទហើយអញ្ចឹងបានគេបង្កើតអ្វីក៏ដោយគឺឲ្យមានលេខសេសបានន័យថាសាខា3ហើយដល់ពេលកន្លែង Supreme Court ហ្នឹងគឺថាតុលាការកំពូលហ្នឹងមាន judge ហ្នឹងមានចៅក្រមហ្នឹង9គេអត់ឲ្យ8កើតទេគេឲ្យមាន9បើថា6 5ឬក៏4ឬក៏มันអាចស្មើបានទេគឺត្រូវឲ្យខុសអញ្ចឹងដើម្បីឲ្យទៅខាងណាមួយឈ្នះខាងណាមួយចាញ់ដូចទៅខាងសមាជិកព្រឹទ្ធសភាអញ្ចឹងសមាជិកព្រឹទ្ធសភា state មាន50ពីមួយ state ទាំងអស់វា100ក៏ប៉ុន្តែអនុប្រធានាធិបតី Vice President គឺគាត់អ្នកដើម្បីគាត់សញ្ញាមួយទៀតដើម្បីឲ្យទៅជាខាងណាមួយឈ្នះខាងណាមួយចាញ់បាទម្ល៉េះហើយគឺថាច្បាប់នឹងសរសេរមកគឺថាអត់ឲ្យលំអៀងទៅខាងណាបើតាមតែយើងស្ដាប់តាមតែយើងយល់មកប៉ុន្តែថ្ងៃនេះយើងសម្រាប់ប៉ុណ្ណេះសិនដល់ពេលអាទិត្យក្រោយយើងនឹងបន្តកិច្ចពិភាក្សានេះទៀតជាមួយនឹង Mark ហើយនឹងអាទិត្យក្រោយយើងនឹងបន្តទៀតព្រោះអីនៅសំណួរជាច្រើនទៀតដែលយើងត្រូវចង់ដឹងថាតើខ្លួនយើងជាសិទ្ធិជាប្រជាជនអាមេរិកហ្នឹងតើយើងមានសិទ្ធិអ្វីខ្លះនៅក្នុងសហរដ្ឋអាមេរិកយើងនេះព្រោះអីសពថ្ងៃនេះដូចខ្ញុំផ្ទាល់ហ្នឹងមិនទាន់ដឹងថាតើខ្ញុំមានសិទ្ធិអីខ្លះផងចូលសញ្ជាតិអាមេរិក4 10 20ឆ្នាំហើយក៏ប៉ុន្តែអត់មានទាន់ដឹងពិតប្រាកដថាតើយើងមានសិទ្ធិធ្វើអ្វីខ្លះឬក៏គ្មានសិទ្ធិធ្វើអ្វីខ្លះទេបាទប៉ុន្តែឥឡូវនេះយើងដឹងខ្លះហើយនៅចុងបញ្ចប់នេះLaura បង Charles and Mark do you have any final thought I'm going to start with Laura do you have any final thought for today ចាសូមអរគុណOh go ahead Mark
Okay, so just my final word on this subject is that generally speaking, the way that government functions is the legislative branch passes laws, the executive branch is responsible for enforcing the laws, and the Supreme Court is responsible for interpreting the laws. នៅចុងក្រោយនេះគាត់ក៏ចង់ដែលបន្ថែមដើម្បីជំរាបទៅដល់ពុកម៉ែមីមីបងប្អូនថានីតិបញ្ញត្តិគឺអ្នកបង្កើតច្បាប់រីឯខាងអ្នកប្រតិបត្តិគឺអ្នកដែលយកដែលច្បាប់នឹងយកទៅប្រើការដែលបញ្ជាក់ថាប្រើបានអ្នកដែលចេញច្បាប់នឹងគឺខាងប្រធានាធិបតីនោះហើយរីឯខាង judicial ខាងតុលាការគឺអ្នកគេហៅថា interpret អ្នកបកប្រែភាសាអ្វីដែលពាក់ព័ន្ធទៅនឹងពាក់ព័ន្ធទៅនឹងច្បាប់ពីព្រោះពេលណាយើងទៅសេច្បាប់អ្វីមួយវាតលតែមានអ្នកបកប្រែឲ្យច្បាស់លាស់អំពីរឿងច្បាប់យល់ច្បាស់អំពីច្បាប់ទើបយើងអាចយកអនុវត្តបានសូមអរគុណ ចាសូមអរគុណលោកពូអញ្ចឹងនាងខ្ញុំសូមបន្ថែមបន្ថយយោបល់នាងខ្ញុំในការចប់ program ហ្នឹងសម្រាប់សំខាន់អ្នកទាំងអស់គ្នាអាចយកទៅទុកក្នុងចិត្តគឺថាអ្វីដែលយើងនិយាយពីរឿងច្បាប់ហ្នឹងគឺតាក់ទងជីវិតប្រជាជនទាំងអស់គ្នាឧទាហរណ៍ដូចជាលុយសម្រាប់មនុស្សចាស់លុយ Medicare Medical Food Stamp នេះគឺសិទ្ធិច្បាប់ទាំងអស់ម្ល៉េះហើយសម្រាប់សំខាន់ណាស់យើងត្រូវដឹងថាច្បាប់ហ្នឹងគឺចាប់ផ្ដើមនៅកន្លែងណាពីព្រោះវាអាចបើកឱកាសឲ្យយើងថាយើងត្រូវប្រើសម្លេងរបស់យើងទៅយ៉ាងម៉េចខ្លះឧទាហរណ៍បើគណៈបកមួយគេគ្រប់គ្រងអ្នកក្រីក្រគេថាអញ្ចឹងគេនឹងជួយអ៊ំចាស់ដើម្បីឲ្យលុយអ៊ំរាល់ខែច្រើនជាងមុនអ៊ំត្រូវមើលច្បាប់ហ្នឹងហើយថាអញ្ចឹងយើងគ្រប់គ្រងគណៈបកខាងណាដែលជួយអ៊ំហើយនឹងក្រុមគ្រួសារអ៊ំឬក៏គណៈបកមួយទៀតគេថាគេមិនចង់ជួយអ្នកក្រីក្រទេពីព្រោះបើសិនឲ្យលុយច្រើនពេកទៅចេះតែខ្ជិលម្ល៉េះហើយកុំឲ្យត្រូវកាត់លុយវិញម្ល៉េះហើយនេះគឺអាចបង្កើតទៅជាច្បាប់ដែលគេបង្កើតឡើងទៅឲ្យខាង legislative សញ្ញេចូលទៅជាច្បាប់ធំវាសម្រាប់សំខាន់ណាស់ដែលអ៊ំត្រូវស្ដាប់ហើយយល់ដឹងហើយរៀនសូត្រពីព្រោះនៅសហរដ្ឋអាមេរិកគ្រាន់តែចុះហត្ថលេខាមួយសញ្ញេចេញជាច្បាប់ទៅវាអាចមានន័យថាយើងទទួលលុយបែរមកជួយក្រុមគ្រួសារយើងឬក៏ខាតចំពោះក្រុមគ្រួសារយើងម៉ែឪឬក៏យាយតារបស់យើងម្ល៉េះហើយនាងខ្ញុំសូមអរគុណអ្នកទាំងអស់គ្នាដែលបានអង្គុយខំរៀនសូត្រជាមួយពួកនាងខ្ញុំថ្ងៃនេះសូមអរគុណលោកពូ Tony ហើយ Khmer TV ហើយពូ Troll ដែលបានជួយ and thank you to Mark as well ពុកម៉ែមីមីបងប្អូនជាទីគោរពរាប់អានគោលដៅសំខាន់របស់យើងគឺយើងមិនពាក់ព័ន្ធទៅនឹងគណៈបកណាដោយគណៈបកណានោះទេយើងគ្រាន់តែចង់ចែករំលែកអ្វីដែលហៅថាការអប់រំទៅដល់បងប្អូនប្រជាពលរដ្ឋទូទៅដូចខ្ញុំផ្ទាល់ខ្ញុំមករស់នៅសហរដ្ឋអាមេរិកជាង40ឆ្នាំហើយសួរថាតើខ្លួនខ្ញុំស្គាល់ច្បាប់អស់ទេខ្ញុំអត់ស្គាល់ខ្ញុំអត់បានដឹងទេដូច្នេះមានឱកាសមានឱកាសដែលបានមិនត្រឹមតែមកចូលរួមនៅក្នុងកម្មវិធីថែមទាំងបានសិក្សានៅកម្មវិធីក្រោមវិធានបទទាំងអន្តរបានហើយនឹងការចូលរួមរបស់លោកមេធាវីផ្នែក Civil លោក Mark Coleman គឺជាករណីមួយដែលបងប្អូនបាទគួរតែយកចិត្តទុកដាក់ហើយខ្លួនខ្ញុំផ្ទាល់ក៏សូមឆ្លៀតឱកាសនេះផងដែរដើម្បីនឹងថ្លែងអំណរគុណទៅដល់គាត់ក៏ដូចជាបងធូនីដែលបានផ្ដល់ឱកាសឲ្យយើងទាំងអស់គ្នាបានអប់រំនៅសហគមន៍របស់យើងដើម្បីឲ្យយើងមានចំណេះដឹងអ្វីទៅដែលហៅថាសិទ្ធិរបស់យើងបាទក្នុងកិច្ចការដែលយើងនិយាយអំពីសិទ្ធិរបស់យើងគឺមានច្រើនណាស់ដែលយើងគួរផ្ដោតអារម្មណ៍ទៅលើដូច្នេះឥឡូវនេះយើងកំពុងតែចាប់ផ្ដើមពីមួយវគ្គដើម្បីឲ្យបងប្អូនយល់ទៅសប្តាហ៍មុខយើងនឹងអប់រំបងប្អូនឲ្យបានយល់អំពីសិទ្ធិរបស់យើងបាទដែលរស់នៅក្នុងតំបន់តើវាមានសារៈសំខាន់អ្វីខ្លះទួនាទីអ្វីខ្លះដែលយើងម្នាក់គួរតែនឹងធ្វើដូច្នេះសេចក្តីសង្ឃឹមរបស់យើងខ្ញុំដោយសារតែការចំណាយពេលវេលាដ៏មានតម្លៃរបស់គាត់ក៏ដូចយើងខ្ញុំទាំងអស់គ្នាដែលកំពុងតែផ្សារភ្ជាប់ព័ំនាំមកនៅព័ត៌មានទាំងអស់នេះជូនបងប្អូនដែលនៅតាមលំនៅឋានមានតែសង្ឃឹមថាបងប្អូនជួយធ្វើយ៉ាងណាក្រេបជញ្ជក់យកឲ្យបានបាទឲ្យបានអ្វីដែលហៅថាអត្ថប្រយោជន៍ដើម្បីខ្លួនរបស់យើងយ៉ាងណាមិញយើងខ្ញុំទទួលយកទាំងអស់នៃការទេសទានក៏ដូចជាការកោតសរសើរទាំងអម្បាលបានពីមហាជនពីព្រោះតលតែមានការទេសទានទើបយើងអាចរក
បាទរកដំណើរការឲ្យបានលូតលាស់ទៅថ្ងៃមុខបានបាទសូមអរគុណ បាទខ្ញុំក៏សូមអរគុណដល់បងឆាលសុង Laura សោមហើយនិងបាទ Coleman ដែលបានចំណាយពេលដ៏មានតម្លៃមកចូលរួមធ្វើកម្មវិធីនេះជាមួយនឹងខ្ញុំហើយយើងនឹងវិលមកជួបទាំងអស់គ្នាវិញនៅសប្តាហ៍ក្រោយទៀតបាទហើយសូមអរគុណដល់ទូរទស្សនិកជនទាំងអស់ដែលបានតាមដានទស្សនាខ្មែរ TV តាំងពីដើមរហូតមកបាទសូមជូនពរឲ្យទូរទស្សនិកជនទាំងអស់ជួបប្រទះតែសេចក្តីសុខប្រកបមុខរបររកស៊ីមានបានហើយមានសុខភាពល្អបរិបូរណ៍គ្រប់ក្រុមគ្រួសារពីយើងខ្ញុំទាំងអស់គ្នាសូមអរគុណនិងសូមជម្រាបលា ចាជំរាបលា